គេជួយផ្លែទៀតហើយខានទៅស្រុកយូដឹកពេកស្រាប់តែបាត់ទៅម្ដងនោមឆ្កែ17ក្បាលទៅជាមួយឡើងផ្អាភុំតែម្ដងនេះលោកប្រះហើយក៏ម្លាស់ម្លាស់បាទសំខាន់នោមឆ្កែទៅ17ក្បាលបាទខានទៅលេងស្រុកយូទៅម្ដងនោមឆ្កែទៅជាមួយមើលតើវាចឹងមិនចឹងមកបាទជឿជាក់ថាអ្នកដែលធ្វើការឆ្ងាយពីផ្ទះបាទមុខជាបានស្គាល់ច្បាស់អារម្មណ៍មួយនេះ អារម្មណ៍ដែរដឹកផ្ទះដឹកស្រុកកំណាតជាពិសេសគឺដឹកឪពុកម្ដាយដែលតន្ទឹងរង់ចាំផ្លូវកូនបាទថ្មីថ្មីនេះយុវតីម្នាក់បានចែករំលែកវីដេអូរបស់ខ្លួននៅលើបណ្ដាញសង្គមបាទ TikTok ដោយបាននាំកូនកូនរបស់នាងដែលជាសាច់កែពូជបាទហុកគីឬក៏ Husky ចំនួន17ក្បាលទៅលេងម្ដាយឪពុកនៅស្រុកកំណាតធ្វើឲ្យផ្អើអស់អ្នកភូមិតែម្ដង បាទណាមិនផ្អើបងប្អូនហើយខានតលេងស្រុកជូតលេងម្ដងដឹកឆ្កែពំពេញ17ក្បាលទៅតែម្ដងស្ត្រីតាជាម្ចាស់ឆ្កែទាំង17ក្បាលក៏បានប្រះបិយផងទៅថាបាទនាងក៏បានខកខានតលេងស្រុកកំណើតជិតមួយឆ្នាំហើយដែលជាប់រវល់នឹងការរកស៊ីនិងធ្វើការដែលស្រុកកំណើតបាទនាងគឺនៅឯទីក្រុងចុងគីនប៉ាប៉ាទេចិន បាទឆ្នាំនេះនាងក៏បានប្រាប់អពុកម្ដាយនាងថាបាទនាងប្រហាជាមិនបានទៅស្រុកនៅពេលជួឆ្នាំនេះទេ។តបបីតើស្ងាត់ស្ងាត់បាទពញាក់អារម្មណ៍គាត់ហើយអ្វីដែលការតៃពិសាជាងនេះទៅទីនោះបាទគឺនាងបាននាំកូនកូនទាំង17ក្បាលរបស់នាងទៅជួបអពុកម្ដាយផងដែរ។បាទខានទៅផ្ទះយូរបាទនាំកូនទៅមកកូនសកូនឆ្កែ។ បន្ទាប់មកខ្ញុំផ្អើពេញនឹងតែម្ដងហើយជាពិសេសគឺបញ្ញាអរម្ដាយខ្លួនឯងទៀតដោយនៅក្នុងការរៀបចំគម្រោងនេះនាងក៏បានចំណាយពេល3ថ្ងៃព្រោះត្រូវបាននាំសัตว์ឆ្កែជាក្រន់ក្បាលធ្វើតํานែទៅស្រុកតែចំណាយពេលជាង5ម៉ោងបើព្រោះតែស្រុកនាងមានចម្ងាយបាទឆ្ងាយជាងប្រជាងគឺចម្ងាយឆ្ងាយហ្នឹងគឺជាងប្រហែលជា400គីឡូម៉ែត្របាទហើយមូលហេតុតែនាង បែបមានឆ្កែច្រើនបែបនេះគឺតែសាតែពិមុននាងធ្លាប់បើខាងកាហ្វេឆ្កែបងប្អូនណាបាទមានកាហ្វេសម្រាប់ឆ្កែទៀតបងប្អូនມັນធម្មតាទេបាទតែវាក៏ត្រូវបានបាត់ទ្វារព្រោះគូវីតបាទហើយនាងក៏មិនអាចតែលក់សត្វលក់លក់អាយឆ្កែនោះទេគឺក៏លក់មិនអាចបាទលក់ឆ្កែនោះទេចឹងថាបាទទោះសាកាហ្វេដូសាហាងកាហ្វេសម្រាប់ឆ្កែនឹង មានបញ្ហាដោយសារកូវីដចឹងគឺអត់លក់ទេហាឆ្កែក៏មិនលក់ដែរនៅនឹងនោះបើប្រទោះតែនាងស្រឡាញ់ហើយក៏សម្រេចចិត្តចង់វាបន្តទៀតបាត់ហាក៏សារនាងក៏ទ្រាំបាទក៏គ្រប់ត្រការសម្រេចចិត្តរបស់នាងផងដែរបាទបងប្អូនហើយឆ្កែម៉ាក់ហាស្គីគឺឆ្កែនឹងគឺស្អាតស្អាតមែនតើបងប្អូនបាទសំខាន់ខានតែឡើងផ្ទះយូរបាទប្រហែលជាមួយឆ្នាំជាង តើលេងម្ដងយកកូនកូនរបស់គាត់ទៅលេងផ្ទះព្រាតតែម្ដងបាទហើយចំពោះប៉ារ៉ាមេនីតាគឺមានតែបញ្ហាទេបាទសំអគុណសូមព្រះលី